ដាក់ដីបងប្អូនតែយើងដាក់មនុស្សច្រើនវាជួយវាសបល់សូនជួយបង្កើនសន្តិភាពសង្គមដែរចឹងវាធ្វើឲ្យដីវិញវាជាជាតិនេះដូចសាយើងថតពេលល្ងាចចឹងមើលទៅវិញបាត់តិចបងប្អូនតែបើសិនជាបងប្អូនមានចំការសណាមធំធំចន្ទីឬក៏អីឬក៏ចង្ការចង្ការស្វាយដៃគួរណាចាំវាបានទៅចំណោះគុំទៅជួយជាគម្របដៃជួយរក្សាសំណាមឲ្យមកស្បល់ហើយទៅធ្វើឲ្យដៃមានជាតិដូចស្គរសូបកាណសូវិចាប់តាមការបងប្អូនមើលទៅដូចស្ដាយដៃអញ្ចឹងយើងហានដំណាំគម្របដៃយើងហានថាស្ដាយព្រៃឡាបងប្អូនមើលពេលវាដាំទៅការបងវារីងស្អាតទេគ្រឿងស្អាត